Man City និង Real Madrid ឈ្នះទាំងពីរខណៈដែល Champions League វគ្គ16ក្រុមចុងក្រោយកំពុងតែដំណើរការព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official ក្លឹប Man City និង Real Madrid ទាំងពីរបានទទួលជ័យជំនះក្នុងជើងទី1នៃការប្រកួត Champions League វគ្គ16ក្រុមចុងក្រោយរបស់ពួកគេកាលពីថ្ងៃអង្គារដូចគ្នាដោយម្ចាស់ជើងឯកអឺរ៉ុប Man City បានយកឈ្នះ 3-1 ទៅលើក្រុម FC Copenhagen ក្នុងរដ្ឋធានី Denmark ដោយសារតែក្របបានសុទ្ធបញ្ចូលទី2កីឡាករ Kevin De Bruyne, Bernardo Silva និង Phil Foden ទន្ទឹមនឹងនេះដែរក្រុមយករបស់ Espany Atletico Madrid ក៏បានកត់ត្រាជ័យជំនះក្នុងលទ្ធផល 1-0លើទឹកដីរបស់អូវីលីបស៊ីផងដែរជាមួយនឹងក្របបាល់មួយគ្រាប់របស់កីឡាករប្រាហ៊ីមដៃដើម្បីទទួលបានជ័យជំនះទៅលើតារាងពិន្ទុគូបញ្ជាក់ឲ្យដឹងផងដែរថាមែនស៊ីធីធ្វើជាម្ចាស់ផ្ទះលើក្រុមកូបិនហាហ្គិនក្នុងជើងទី2នៅថ្ងៃទី6ខែមីនាខណៈដែលក្រុមអូវីលីបស៊ីនឹងត្រូវធ្វើដំណើរទៅកាន់បឺណាប៊ីវដើម្បីប្រឈមមុខនឹងក្រុមម្ចាស់ជើងឯក Champions League 14សម័យកាលគឺក្រុមរៀលម៉ាឌ្រីដនៅក្នុងយប់តែមួយដូចគ្នា